មីក្រូប្រភេទដើម្បីសង្គមតកាន់ព្រះអង្គវិញផងដែរចាស្វាគមន៍ប្រិមត្តក៏ផងតតាណស្ដាប់ស្នេហ៍វិទ្យុអន្តរកម្មពិសេស107ជាប្រាប់ FM ទាំងអស់គ្នាផងដែរចាមកនៅក្នុងម៉ោងទី2បាល់គាត់ចាអេជាបន្តម៉ោង7ព្រឹកដែលយើងមានការ live តនៅក្នុង page បាទចាអេផងដែរអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់មើលការ live ចូលទៅក្នុង page ចាអេចាអីលោកអ្នកអាចចូលរួមបានតាមរយៈការ comment ឬក៏ចូលរួមអីហ្នឹងបើអត់ comment ទេអាចតែមកតាមលេខទូរស័ព្ទក៏បានដែរដែលមាន4010ចាំ2310 និង012 2310 060 2310ផងដែរហើយសម្រាប់ page របស់ ABC មាន2ចាគឺមាន page ABC និង page អាចារ្យឯងចាហើយសម្រាប់លោកអ្នកដែលគាត់មានអីចូលរួមអាចចូលរួមបានចាហើយនៅក្នុងកម្មវិធី ABC ទាំងមូលគឺយើងទទួលបានការសក្ការឧបត្ថម្ភធំពីកុងហ្វឡុងចាដែលជាដែលមានលក់គ្រឿងបរិក្ខារទូរស័ព្ទដែលគ្រប់ប្រភេទទាំងអស់មានតាំងពីឆ្នាំសាកកាស power bank អីយទៅគឺមានរបស់ប្រាក់គ្រប់មុខហ្មងព្រមមិនអញផ្សេងទៅដល់បញ្ជើរបស់កុងហ្វឡុង Store ដែលផ្ទាល់ក៏បានឬក៏តាក់ទងសូប៉ាមានបន្ថែមតាមរយៈលេខទូរស័ព្ទ0167770075ហើយខាងកុងហ្វឡុងក៏ត្រូវការជិះបុគ្គលិកផ្នែកកាន់ស្តុកជាច្រើនអ្នកផងដែរចា៎នឹងអរគុណបន្តទៀតទៅកាន់មសាទៅដល់កូហ្វ្រង់បេបេចា៎ដែលជាជំរឿនដ៏ល្អបំផុតសម្រាប់កូនទុយទុយរបស់លោកអ្នកអញ្ចឹងសម្រាប់អ្នកដែលគាត់ចាចង់សួរប៉ាមែនមិនថែមតកតងនឹងម្សៅទឹកដោះគោ from baby ព្រោះឥឡូវគឺគេមានប្រម៉ូសិនពិសេសរាល់ការទិញម្សៅទឹកដោះគោ from baby ពីគេគឺលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃពិសេសជូន 3% នេះមានការបន្ថែមជូននៅទឹកដោះគោសរីរាង្គលេខ3 ml ជូននៅម្ដងផងដែរហើយនឹងមានថែមនៅប្រតិទិនឆ្នាំ2020ពីម្សៅទឹកដោះគោ from baby តកតងទៅ012 809 721នឹងអរគុណទៅកាន់ឆ្នាំលេខផ្ទះម៉ាក់ស្តមដែលជាជំរឿនដ៏ល្អបំផុតនិងឆ្លាតវៃសម្រាប់គេឋានរបស់លោកនេះព្រោះស្តមគឺជាផលិតផលស្តង់ដារបស់ប្រទេសជប៉ុនតតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានឆ្នាំលេខផ្ទះដែលមានគុណភាពខ្ពស់ហើយតម្លៃសមរម្យសម្រាប់អ្នកដែលគាត់ចង់ទិញយកទៅលក់បន្តកុំភ្លេចស្តមចាតេតាំងទៅ092 800 283ចានឹងអរគុណមកកាន់អ្នកសក្ការឧបត្ថម្ភរបស់យើងចាមាន Medphone ចាសម្រាប់ឱកាសពិសេសអ្នកដែលគាត់ទិញស៊ីម Medphone ថ្មីឥឡូវនេះធ្វើការបញ្ចូលលុយ1ដុល្លារលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដែលគេមានចការចាប់ឆ្នោតពី Medphone ផ្ទាល់តែម្ដងមានឈ្នះទូរស័ព្ទដៃទូទាស់ហើយនឹងទូទឹកកកពី Medphone ចាដើម្បីសួរព័ត៌មានបន្ថែមតើតើ1777 Medphone កាន់តែចិត្តស្និទ្ធនឹងអរគុណទៅកាន់ត្រាក់ទ័រគូបតាចាឥឡូវនេះគឺកាន់តែងាយស្រួលកាន់តែពិសេសពីគូបតាឥឡូវនេះចាសម្រាប់អ្នកដែលគាត់ទិញផលិតផលគូបតាណាមួយលោកអ្នកនៅទទួលបានការបញ្ចុះតម្លៃហើយគេមានសេវាកម្មបង់មូលដែលអត្រាការប្រាក់គឺទៀបការបង់ប្រាក់មានច្រើនជម្រើសការផ្ដល់ឥណទានមានភាពរហ័សនិងមានបង្កប់តម្លៃសេវាបន្ថែមដំណើរការដែលភាពងាយស្រួលប្រកបដោយសេវាល្អជូនអតិថិជនផងដែរសម្រាប់អ្នកដែលគាត់ចង់សុខភាពមានបន្ថែមតើតើទៅភ្នាក់ងារចែកចាយគូបតាណាមួយដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតចាសនឹងអរគុណទៅកាន់ភេសជ្ជៈពើកម្លាំង Red Ant ឬក៏សម្អាតក្រហមដែលជួយធ្វើឲ្យគូក្បាលរបស់អ្នកដំណើរការបានល្អហើយវាមានសារធាតុវីតាមីន B6 និង B12 និងសារធាតុពិសេសជាច្រើនដែលជួយបំពេញធម្មពលភ្លាមនិងធ្វើឲ្យលោកអ្នកឈ្នះនៅរកឧបសគ្គទាំងឡាយហើយសម្រាប់ឱកាសពិសេសពី Red Ant លោកអ្នកទិញភេសជ្ជៈពើកម្លាំង Red Ant មានឱកាសឈ្នះម៉ូតូ Super X លុយសុទ្ធហើយនឹងភេសជ្ជៈ Red Ant ជាច្រើនរង្វាន់សក្តិសិទ្ធិទៀតឲ្យហត់ទីបានឲ្យគ្រប់កន្លែងលក់ភេសជ្ជៈទាំងអស់នៅទូទាំងប្រទេសកម្ពុជានិងអរគុណទៅកាន់ប្រេងម៉ាស៊ីន Bestia ដែលជាផលិតផលរបស់សហរដ្ឋនាំចូលពីសហរដ្ឋអាមេរិកធ្វើការ Workshop នៅខាងតៃវ៉ាន់ផងដែរចា៎ហើយសម្រាប់អ្នកដែលគាត់ចង់បានប្រេងម៉ាស៊ីនដែលជួយការពារម៉ាស៊ីនយានយន្តរបស់លោកអ្នកឲ្យស្ទុះហើយជួយកាត់បន្ថយកម្ដៅកាត់បន្ថយផ្សែងពុលកុំភ្លេចប្រេងម៉ាស៊ីន Bestia មាន3សាខាសាខាទី1នៅភ្នំពេញថ្មីទន់មុខសាកលវិទ្យាល័យខេមរៈសាខាទី2នៅចកាដូងនិងសាខាទី3នៅជិតមងមូលព្រំនៅជ្រោយច្បារសម្រាប់លេខទូរស័ព្ទតាម012 69 7378និងចុងក្រោយគឺអគុណទៅកាន់ Forte ចាដែលមានសេវាធានារ៉ាប់រងសុខភាពមានសេវាធានារ៉ាប់រងទៅលើការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសនិងសេវាធានារ៉ាប់រងទៅលើយានយន្តផងដែរតើតាំងសួរប៉ាមានបន្ថែមពី Forte 023 885 077 7ចាយករឿងប្រិមិត្តអូសុំនេះថ្មីមែនកូនថ្មីឈ្មោះគេឈ្មោះគេសារ៉ាលោកគ្រូឈ្មោះអីមែននិតសារ៉ាមកឡងទៀនមកគាត់ឈ្មោះអីគេម៉ែននិតសារ៉ាម៉ែននិតចានិតម៉ែននិតសារ៉ាចាផ្លែឈ្មោះសារ៉ាអ៊ីស្លាមមែនអត់ទេកូនខ្មែរអញ្ចឹងក៏ហើយយើងចាំមិនធ្វើអត់ទេមិនចាំមិនធ្វើអញ្ចឹងគាត់គេប្រកែកអ៊ីស្លាមនឹងម៉េចអ៊ីស្លាមនឹងម៉េចអ៊ីស្លាមនឹងម៉េចចុះបើគេមែនពួកយើងធ្វើបង្រៀនមកអញ្ចឹងមែនអឺគេទៅផ្ទះបាត់ហើយអត់ដូចបងអូនបងហ្នឹងមេបងថាយួនក៏បងថាយួនអឺថៃក៏ថៃអឺស្អីស្អីអឺវាជាបងផ្លែក
មកពីណាតាណាគាត់មិនដែរវិញនេះអាយុប៉ុន្មានថ្ងៃនេះ9 10អូយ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 ូណាស់ហីមិនបានអូនឯងមានកាយមានអីនៅអត់ទេធម្មជាតិអឺពងមានកម្រងចង្កែកែស្អីគេអូនមិនធម្មតាចាញ៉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 ទៅហើយចូលមកញ៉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 នៅកំមុំខ្ញុំអត់បានទៅព្រោះណាចូលការទៅចូលធ្វើការមកនៅកំមុំមែនធ្វើការតាំង4 5 10មិនឲ្យគ្នាថានៅកំមុំហើយចង់ថាអស់កំមុំតាំងពី4 5 10ការពិតគឺការពិតអាចការពិតអស់តាំងពី4 10មែនមានតួអស់ទេកណ្ដឹងទៅឥឡូវហ្នឹងក៏នៅដែរលោកគ្រូអាគីឡូចាខ្ញុំនៅកំមុំចាលោកគ្រូស្មានកូនចៅលះហិចលះហើយអត់ទេអត់ទេតែមិនវាលេងណាចាហៅពីណានឹងមិនដែរគឺប្រណាមកញ៉ៃញ៉ៃក្នុងបញ្ជូរមកមែនតើអត់ចាមកយាយរឿងរ៉ាវខ្លួនឯងតិចឲ្យព្រះមិនស្ដាប់មកចាបងអឺអឺយាយអីក៏បានដែរយាយខ្ញុំឈ្មោះសារ៉ាខ្ញុំនិស្សិតឆ្នាំទី1រៀននៅសាកលវិទ្យាល័យរាវិទ្យាល័យរូច្បាប់ច្បាប់ហើយខាងច្បាប់អូខេហេរងថ្ងៃខ្ញុំហ៊ានបដាខ្ញុំថាការនឹងល្អក៏ល្អចាឆ្លាតអូនមានអាកុតអាមិនទៀតអាមិនទៀតអាសំខាន់បត់គឺចាមានសំខាន់នៅហីមកនិយាយតបបើទៀតអាមិនទៀតអអត់តានមានហងអត់មានទេអត់តានមានទេហ៎ចូលមានអ្នកក្រាស់នេះអីឯងអត់មានទេមកចឹងហ៎អូឡូឡូអូនឯងចេះដាក់ខ្លួនចឹងនៅមួយបងសក់អឺមកខាត់នឹងបងចាដល់ហើយមកធម្មជាតិធម្មជាតិមិនដូចមុខពួកឯងមុខ fake អាមុខជួអីមុខជួមុខគ្នាស្រីខ្ញុំពោពេញតែដល់សារតែមានជួមានកបិតមានអីទេតែលឿសូអាផ្នែកក្រុមនឹងវាជួអូអាមើលតែក្រុមនឹងបាញ់យកផ្នែកលើមិនតាំងហ៊ានឲ្យគេប៉ះហាំងឲ្យគេប៉ះក្រុមអាក្រុមនឹងទៅ3 4 5ដែរលោកគ្រូអាក្រុមនឹងវាធម្មជាតិរបស់ខ្ញុំលោកគ្រូអត់មានតន់ទៅប៉ះពាល់អីទេប្រសារគិតមិនមកធ្វើការនៅ ABC ស្លាញ់ខាងនឹងលោកគ្រូអូខេស្លាញ់ខាងមីឌាមែនអានព័ត៌មានយើងអត់មានអានព័ត៌មានទេខ្ញុំអត់មានទេណាវាមានតែហាច់ទៅហាច់មកឆាច់ទៅឆាច់មកយើងស៊ូអាមីជឿមើលមិនដែរជារួមមកនៅ ABC បខំឲ្យរួមបណ្ដោយអត់ទេយ៉ាងនេះមកយ៉ាងយ៉ាងអាយមិនគីមិនគីយ៉ាងតិចមិនគីយ៉ាងនេះអឺមិនគីបត់នោះហ៎ Black King ហ៎ជួយអីយូខ្ញុំ Black King ទៀតខ្ញុំជាកូនឆ្មាដល់ខ្ជូតហើយស្រែកញោមៀវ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 ឆ្មាទៅឯងចង់បីឆ្មាអីជ្រូកអូយលោកគ្រូថាមិនគីគ្នាទេដល់ហើយជាកូនជ្រូកដល់ស្អាតជាតែអូខេអូខេកូនជ្រូកវិញអាកូនជ្រូកអូខេតែកូនជ្រូកជាងហើយចងកហ្មងណាសាក់មើលអា1 2 3ចង់ខ្លាជាកូនជ្រូកដល់ខ្ជូតហើយស្រែកយំអុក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 អើយអើយអូនឆ្លៃបងណាមើលឡើងកុំភ្លេចមើលឡើងរបស់យើងផងអូខេមកចូលរឿងមកប្រិមិត្តរបស់យើងថាម៉េចសុំខមមិនការពីម៉ោងមុនមកយកមកឲ្យបានច្រើនមកអូលោកគ្រូបងនិយាយពីរឿងខមមិនចេនគឺបងប្រុសនេះចាញ់មកទាំងព្រលឹមតែម្ដងនេះដែលគាត់ថាលោកគ្រូយួននិយាយអត់ច្បាស់ហើយថាយើងសៀមគេថាសៀមអ្នកដល់ថាយួនទេយួនដល់ពេលហើយក៏មានប្រិមត្តយើងគាត់ទៅថាហែងអីចេះចេះគាត់ថាបើវាមិនមែនយួនមិននិយាយមកអញ្ចឹងអាភ្លើហើយមានប្រិមត្តគាត់ជេរតវិញទៅមិនស្នោដែរចាគឺអត់មានណាគេ support គាត់ទេប្រិមត្តរបស់ ABC ណាគំទៅជេរតគេណាយើងប្រើយើងប្រើអីយើងប្រើចិត្តតិចយើងប្រើរបៀបធ្លុកធ្លុកកំ្លែងកំ្លែងណាសោយសោយកុំអាឆែទៅអាឆែមកអីវាអត់ប្រយោជន៍ទេគាត់ចា៎ហើយយើងនិយាយធ្វើរឿងធ្លុកកំ្លែងណាដូចកំ្លែងមកតាចា៎បងទៀវសិកខុយចាគាត់ថាលោកគ្រូចាអេរងមជ្ឈបាយយ៉ាងណានិយាយប្រាប់ទៅប្រជាពលរដ្ឋកុំឲ្យចាញ់បាក់ទៅសំរៀងស៊ីចាហើយនឹងពីខាងបងឈ្មោះថាបងវ៉ាគាត់ថា ABC ធ្លាប់សន្យាថាមិនយករឿងនយោបាយមកនិយាយទេឥឡូវលោកគ្រូគឺធ្វើខុសសន្យាហើយអរគុណពូម៉ាចាបារម្ភពី ABC ណាបាត់អីទេណាចៃព្យាមចិត្តត្រជាក់ចាអរគុណពូម៉ាចានឹងសុំខមមិនបន្តទៀតពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាផនផលគាត់ថាសំរៀងស៊ីកំនាំរាជស្គួតហើយនឹងពីខាងបងឈ្មោះថាឈុនសុផៃក៏បែបថាអាចារ្យតែថេះអាចារ្យតែថេះអាចារ្យថាអាចារ្យថាចាយក៏ប្រកែធ្វើដែរអូយណាចាយ1100កូនអូយកូនចាយមិនដឹងជាប្រមាណនេះហើយសួរពលិចារាចរមើលអាទៅចាប់អាណាគាត់ថាកូនចាយដែរ
តែខ្មែរតែខ្មែរនេះថាកដារឿងឈឺក្បាលហ្មងជួយអាយកូននេះក៏ច្រើនម៉ែមួយថ្ងៃម៉ែអញចាប់តែពីបីនាក់សិតតែកូនតែចាយចាតែអស់លោកប៉ូលីសចរាចរទាំងឡាយបាទសិនណាជីគេធ្វើខុសច្បាប់ចរាចរណ៍អារៀបបើកលឿនអ្នកណាក៏ដោយពួក ABC ក៏ដោយឆាប់ទៅណាដូចជាផ្លោះភ្លើងក៏ហោមដូចជាស្អីតែមិនសុកសុកទៅស្ទាក់គេណាចាមិនសុកសុកទៅគេអត់មានធ្វើអីខុសគេមានលេខឡានគេមានអីសពប្រប៉ែបយ៉ាងគេបើកស្រួលស្រួលរបស់គេអត់ខុសច្បាប់ចរាចរណ៍បងប្អូនទៅស្ទាក់គេអានឹងរលុយហើយចាតែបើសិនណាជាឃើញខុសជាក់ស្ដែងអត់ប្រណីទេចង់កូនណាក៏ដោយចង់អាណា ABC ក៏ដោយចង់បបណ្ណាក៏ដោយបងប្អូនទៅចាប់ឯដាស់ទួឲ្យធន់ជាងពីប្រទេសធម្មតាចាណាសុំផ្ដាំណាណាវាកុំកុំទៅលឺសូតាធ្វើឲ្យខុសឬកូនអាចាអេហើយប្រឡែងវាទៅអត់បាននេះណាចាមកតាទៀតចាថ្ងៃពីបងឆេងផាត្រឹមត្រូវណាកុំមកបង្កភ្លើងសង្គ្រាមស្រុកខ្មែរទៀតសំរងស៊ីចាហ្នឹងហើយគួរឲ្យស្ដាយណាគួរឲ្យស្ដាយស្រុកយើងដែលកំពុងតែរលូនថ្ងៃនេះមកចាអរគុណហើយមួយទៀតពីខាងលពូបន្តិចដែលលោកគ្រូនិយាយរឿងប្រពន្ធសំរងស៊ីគាត់ខមមិនប្រាប់ថាឈ្មោះជូឡុងសុមារាចាអញ្ចឹងហ៎ចាជូឡុងសុមារាជូឡុងសុមារាចាអត់ទេឈ្មោះវាមិនសំខាន់ទេសំខាន់ណាស់បងអូកោតកតមដូចខ្ញុំមានសារអញ្ចឹងចាគឺមិស្នាគាត់និយាយតែអាពាក្យសំរងស៊ីនឹងវាទីបាយអត់ហៅអាណាមួយម៉ាត់តែសំដាក់ក្នុងកតប្រកាននាងប្រពន្ធនេះណាគេប្រាប់ថាជាងសំរងស៊ីទៅទៀតចាធ្វើខ្លួនជាងចំទៀវលេខ1ទៅទៀតអឺមកតាទៀតចាឃើញខាងបងឈុំនៅរ៉ានេះគាត់ថាអរុនសុស្ដីលោកគ្រូអាចារ្យអេសុស្ដីកំមកំមក្រុមការងារវិទ្យុ ABC អាពូបាកំមកំមអូយនិយាយធัวខ្លះមកមើលចាអរុនសុស្ដីលោកគ្រូយកអរគុណលោកគ្រូយករឿងរ៉ាវកន្លងមកប្រៀបធៀបឲ្យកូនខ្មែរស្ដាប់កុំឲ្យចាញ់ក្រុមចាញ់បោកក្រុមសំរងស៊ីរួមគ្នាថែរក្សាសន្តិភាពដែលមានសពថ្ងៃនេះឲ្យបានដើម្បីខ្លួនយើងនិងកូនចៅចំនួនក្រោយតទៀតចាពូមកពេលស្រុកយើងមានអសន្នអីក៏ដោយទោះបីចាយប្រាប់តែវាអាចឆ្កែមិនដែរបងថាវា serious បងមកជួយប្រាប់គ្នាតណាកុំកុំសារបញ្ហាឲ្យប្រតិជីវយើងអីសពថ្ងៃនេះគឺយើងពេញចិត្តជាមួយអ្វីដែលគេធ្វើមកចាចាអើលោកគ្រូពីខាងបងហានសុផុនក៏ថាអ្នកនយោបាយ copy ចាអា copy តែយោបាយ copy ចា copy មែនហ្នឹងចា copy ចាបងសយសៃហាក៏ថាខ្ញុំស្គាល់កាយសំរងស៊ីតាំងពីឆ្នាំ1991មកម្លេះគឺនយោបាយបោកចាចាហើយនៅខាងប្រិមិត្តរបស់យើងពីខាងបងឈ្មោះថាស្មីស្មីភីកាក៏ប្រាប់ថាអរគុណពួកម៉ាក់និយាយត្រូវណាស់ចាហើយលោកគ្រូក៏ដែលអី23ដុល្លារប្រិមិត្តរបស់យើងគាត់ខមមិនក៏ប្រាប់ថាអានឹងសន្ធិសញ្ញាសន្ធិសញ្ញាអរគុណពួកម៉ាក់អរគុណអរគុណសន្ធិសញ្ញាក្រុមប៉ារីណាចាហើយពីខាងបងឈ្មោះថាធានសវាឡានទឹកក៏ថាលោកគ្រូនឹងទៅគេណាស់ទៅគេទៅទៅសំនឹងទៅធ្វើឲ្យទៅមែនជានិយាយទៅវាមែនទៅមិនទៅទេពូម៉ាអើយវាប្រែប៉ុនជាមួយនឹងដែលយើងនិយាយប្រាប់ថាស្រុកយើងថ្ងៃនេះគឺវាអត់មានប្រទេសណាធ្វើដូចហ្នឹងនិយាយមែនដែរណាចាតែយើងក្នុងគណៈពេលតែមួយចាឲ្យប្រាប់តាមមុនពេលដែលគប់រោងចក្រគេចេញមកធ្វើបាតកម្មបើសំរងស៊ីធ្វើចំឡងស៊ីមឿងហ្នឹងចាទៅបាត់ហើយគណៈបាត់ជាជននោះហើយភ្លើងខ្លួនឯងឲ្យខ្លាញ់ងាប់យកយុបយុគេរត់បាត់ខ្លាំងងាប់ទៅណាងល្អហើយក៏អត់យើងអត់យកមនុស្សភ្លើមនុស្សក៏ពីគេនឹងយកមកធ្វើមេដឹកនាំប្រទេសនោះចាចានេះឯងពីខាងមកណាអត់ជុលពេកពូមីមីអមអមទាំងឡាយអត់មានពូអីខ្ញុំអត់មានបានដដើមខ្ញុំនិយាយតែមួយហើយស្ងាត់មកអូយហ្អាយបាយវាឈឺឆ្អាលហើយជាមួយគីឡូដែរចុះលោកគ្រូថាពួកបើក្នុងហ្នឹងពួកហ្នឹងមានតែ2នាក់ហ្នឹងពួកនេះពួកនេះអាពួកខេមរ៉ាមែននេះចាពួកខេមរ៉ាវាមិនដែរបាននិយាយណាវាសញ្ញោមកអូចេះដឹងអីហ្នឹងហើយអត់ចេះដឹងពីបងពីបងសាខមកគាត់អរគុណដែលលើករឿងហ្នឹងមកនិយាយគាត់ពេញចិត្តខ្លាំងអរគុណពូមកហ្នឹងហើយពីខាងបងអត់និយាយអាមីគីអត់អាមីគីហ្នឹងហ្នឹងមែនមែនអាមីគីវាខូចចិត្តតែខូចចិត្តតែព្រោះពេលដំបូងអាមីគីអាចបងប្រាប់ហើយថាបងឆ្លងមកអស់ហើយអូនរឿងចឹងចឹងវារឿងសច្ចៈធัวស្គាល់ធัวឯងដូចនេះវាមានស្នាមអីស្គាល់ធัวនេះអាពេលមកដំបូងកណ្ដាលនិយាយរហូតហ្នឹងសិនលើកណ្ដាលអង្គុយចិត្តតែឥឡូវឡើងចង់ខ្ទៀតតិចទៀតយើងយកធីមតែមួយណាអើយអើយអាយឈិចចិត្តឥឡូវខ្ញុំចូលទុកតែមួយមួយបងមិនដឹងស្រក់3គីឡូគាត់ណាឲ្យបងមកវិញស្រក់3គីឡូកាត់កោចូលដំបងដូចទុកជាងហ្នឹងឥឡូវធំឡើងធំឡើងខ្ញុំអូកំងបាយសិតយកបាយមែនចាំមានមែនថែបាយសក្រៅទៀតកំងចាអាចយើងកំងធម្មតាអ្នកលក់ដាក់ប៉ុណ្ណាប៉ុណ្ណឹងអាមេគីថាអីបាយដប់បាយដប់ឲ្យដាក់ព្រលឹងមាន់ឲ្យថែចាក់ឲ្យយកបាយបន្តិចយកបាយបន្តិចឲ្យដាក់សាច់ឲ្យឆ
ថនជុកគ្នាទៅលឺអវ៉ាន់ខែមើលបើនឹងលឺដល់ខ្ចីលឺបើរហូតមានតែញ៉ាំញ៉ាំហ៎នឹកឃើញចៃនៅថៃប្របាកវេទនានេះយកអាបាយសម្រាប់ជាលោកជាមួយទឹកមកទេញ៉ាំ2ឆ្នាំចាហើយពេលដែលវាត្រូវទៅទិញបាយគេញ៉ាំមកបងសុំថែមទឹកធំទឹកទឹកគេអត់ថៃទេចាហើយដល់គាត់មកសុំថែមបាយបន្តិចវាអត់វេទនាណាមកជំនន់នៅក៏គេវេទនាណាពុកមកអូហីយើងមកចូលប្រិមិត្តនេះសុំខមសុំទៅប្រិមិត្តរបស់យើងដែលគាត់តាក់តងមកគាត់សុំចូលរួមបន្តិចលោកគ្រូគាត់ផ្ញើព័ត៌មាននឹងមកក៏បែរថាគាត់ឃើញព័ត៌មាននេះគេចេញហ្នឹងពាក់ព័ន្ធជាមួយអ្នកវិភាគនយោបាយលោកកឹមសុខអូយនិយាយក៏មិនទាន់ហ្នឹងគឺដែលគាត់និយាយថាឲ្យលោកសំរងស៊ីក៏បែរថាថ្ងៃទី9វិច្ឆិកាហ្នឹងគួរតែយកការសន្យាបែបមនុស្សចាស់យកមកនិយាយកុំលឺថាសន្យាដូចក្មេងបាត់ដៃខ្នងដៃក៏ប្រាប់ថាបើសិនជាថ្ងៃ9វិច្ឆិកាហ្នឹងអត់ព្រមធ្វើអីដែលជាបែបអ្នកនយោបាយជួមមុខបែបអ្នកនយោបាយជាន់ខ្ពស់ទៅគឺអត់ណៃឯងគឹមសុកហ្នឹងគាត់យកប្រៀបដើម្បី Facebook របស់គាត់ហ្នឹងឯងគឹមសុកឯងសំរិទ្ធតែមួយនេះគាត់ប៉ុន្តែគាត់ធ្វើមករុញរុញអស់របៀបរុញស្រូចូលឡានចាចូលហើយទៅចូលយល់ទេហ្នឹងឯងតែគាត់ធ្វើរបៀបថាអើទៅចូលបាទចូលអស់ហើយណាពីថ្ងៃទៅថ្ងៃនេះថ្ងៃចុងវានិយាយត្រូវអាកុំអាកុំសុំវានិយាយត្រូវអាកុំសុំមិនធម្មតាទេបាទមនុស្សម្នាក់នេះមានការចេះដឹងខ្ពស់មនុស្សម្នាក់នេះបើចូលមកលេងយោបាយប្របានតិចមនុស្សម្នាក់នេះមែនអ្នកវិភាគទេចាមីអាជូស៊ីសរៃទៅទូលុយពីអាមេរិកយ៉ាមិនធម្មតាទេនឹងគឺពួកតែមួយតែគេរុញឲ្យសំនេះឯងត្រូវតែចូលមកឲ្យបានយល់ទេតែអាពេមួយគ្រាន់បាយជាងសុកដូចគ្នាចាំសុកចាំសុកអាពេនឹងខាន់បាគាត់និយាយរឿងឈ្មោះគាត់ឈ្មោះសុគន្ធអញ្ចឹងហ៎ចាចាំសុកនឹងខាន់បាគាត់បានថាធោះអត់មានផលប្រយោជន៍អីគាត់រះដើម្បី Facebook របស់គាត់តែប៉ុណ្ណោះរះខ្ទេចគ្មានសល់មកតទៀតចាហ្នឹងឯងសុំខមមិនបន្តទៀតពីខាងបងឈ្មោះនេះបងឈ្មោះថាចាំសារ៉ាន់គាត់ថាចែគាត់ថាឲ្យលោកគ្រូគេឲ្យហែងប្រមាណណាបាននិយាយពីសំនឹងស៊ីអត់អត់ដឹងទេអើយពូម៉ាក់អត់ដឹងទេចាអនាគតអាចបានក៏មិនដឹងដែរអញមានអារម្មណ៍ថាអញចង់បានដែរមិនមែនតែណាចៃសបត់ជូននិយាយពីបេះដូងហ្មងមានអារម្មណ៍ថាចុយមរាយហើយអត់មើលឃើញអញសោះអញ្ចឹងគេជួយមានអារម្មណ៍ថាហត់អឺហើយពួកខ្ញុំនិយាយពួកកាមុនយើងប្រាប់ថាយីកាមុនចង់ឲ្យយើងយើងប្រាប់ថាបើឲ្យអត់បញ្ជាណាបើយើងឲ្យយករីដល់តាំងពីថ្ងៃណាមកអញដើរបានអាចអីទាំងអស់ចុះបើពេលហ្នឹងយើងអុយដល់អ្វីចាស់ជិតងប់អញរលលួយទៅរសារខ្លួននៅប្រទេសថៃរាប់លានណាចាំចង់ឲ្យដល់ពេលហ្នឹងអញបែបចង់បានណានិយាយមែនតើណាមែនអឺអញចង់បានដែរអញហត់ចុយម៉ែដែរយកមិញអាម៉ោង2ម៉ោង3អាទៅមករកអាឃ្លីបនឹងឃើញអាអញ្ចឹងអញនេះអញនិយាយមែនតើពូមកអញនិយាយមែនតើណាចាមកដល់ថ្ងៃនេះអញមានអារម្មណ៍ថាអញចង់បានពួកខ្ញុំចង់បានដែរខ្ញុំពួកខ្ញុំចង់បានដែរពួកខ្ញុំកាលមកដំបូងនេះគ្មានអារម្មណ៍អីផងធ្វើការដើម្បីសង្គមនោះមកអីចឹងឥឡូវមានអារម្មណ៍ថាហត់ដូចចង់បានដែរទៅវាទៅរឿងផ្សេងអានេះវាហើយចង់បានស្អីវាទៅរឿងផ្សេងអានេះអឺវាប្រៀបបដូចគ្វាហ្នឹងគឺជាអាចារ្យអេអាចារ្យអេហ្នឹងគឺហ៊ុនសែនវាប្រៀបធៀបអញ្ចឹងហ្នឹងឯងចាអាមិនមិនធម្មតាទេមិនធម្មតាទេខ្ញុំនិយាយធម្មតាមិនធម្មតាតែឲ្យមានឲ្យគេអត់ហើយណាឲ្យអីគេអត់បាទស្នាមមកនេះឡើយចាអីដល់មានបងផុសម្នាក់គាត់ឈឺអត់មានមើលលើអូនទៅមើលអីហ្នឹងអត់មិនមើលមកតែខ្វល់ពួកហ្នឹងមិនមើលនេះប្រែមិនថាខ្ញុំសើចជើងកាំងថាថាឆ្លប់វាយគ្នាតាមធំបាសអត់ជប់នឹងមើលមិនឆ្លប់វាយគ្នាពេលរំធំបាសអត់ពេលរំធំបាសអត់តែអត់ឆ្លប់រំផងគាត់ចេះរំអត់ចេះតែវាយអីចឹងបើមិនចេះរំប្រហែលជាមានអូយ៉ាយ៉ាក្ដៅអរិអត់ចេះរាប់អត់មិនគេសាយសងសាយវាមានវីដេអូលោកគ្រូមិនគួរបាត់ទៅយ៉ាងអរិវាវារៀនមិនក៏អត់ចេះធ្វើបិចក៏អត់ចេះរាប់អត់ចេះហ្មងទៅដាក់បាត់មន់ហ្វែលគ្រូហមមួយមិនថាមិនចេះរាប់ទាំងបាក់ឲ្យនេះមួយ BC scene នេះតែធ្លាប់ទៅរាប់ម្ដងនៅការរាប់ទឹករាប់មកពីអាមេរិកថ្មីថ្មីចាហួយក៏មិត្តភ័ក្ដិវិញទៅរាប់នៅនឹងឲ្យអាពេលទៅរាប់គេមានក្មេងៗចំនួនហ្នឹងចំនួនបាក់អាចំនួនដែលថាបើសំរងស៊ីធ្វើចំឡងស៊ីមឹងឈ្នះបាត់ចាចំនួនហ្នឹងក្មេងៗអត់ដឹងអីហ៎ទៅធ្វើការនៅរងសាលការរំទឹករំហ្នឹងចាព្រោះចាឯងឃើញម្នាក់ហ្នឹងគឺមើលរបៀបថាគួរអណិតហ៎ចាគួរនឹងក្មេងគួរនឹងយកមករំហើយចាអត់ចេះរំអីក្រៅពីចង្វាក់ slow អីយ៉ាដល់ចង្វាក់ស្រួលដល់ពេលអោគេទៅគឺញ័រតែត្រូវដោយកូនសត្វណាចាអឺដល់ឃើញសភាពជួយហើយមកចឹងហើយមកធ្វើការចឹងមិននឹងឯងអឺចុះគ្នា13មិនថាណាបើងាត់របៀបចង់បកាច់ចង់បកាច់ងាត់អាលើទ្រូងឯងហ្មងអីចាញោមមានន័យផ្សេងណាលោកគ្រូថ្ងៃនេះថ្ងៃទី2ដែលចូលមកធ្វើការហើយបើជួបជាមួយចាឯងហ្មង
ទៅមកទីនេះប្រាប់ថាអូខេណាកាន់នឹងក៏លុយកន្លែងដែរអាយមានរយអាយឈប់ទៅអាយទៅធ្វើទៅណាទៅទៅអាយក៏មិននៅកន្លែងនឹងគ្រូថ្នាក់ណាកូនចាអូយមានរឿងច្រើនចម្រាន់នឹងរឿងច្រើនណាស់ចំនួននឹងគណៈបាបនិយាយខ្ញុំត្រូវដឹងរឿងច្រើនណាស់បើសំឡងស៊ីឆ្លាតឬហ៊ានលះបង់ជីវិតដោយចំឡងស្រីមឿងណាឈ្នះយូរឈ្នះហើយភ្លើខ្លួនឯងចាចាហ្នឹងហើយពីបងសុវណ្ណារីខ្ញុំចាសួស្តីលោកគ្រូខ្ញុំក៏ធ្លាប់ចាញ់បោកសំរងស៊ីដែរអស់$1,500ដុល្លារអូចាអស់$100ណាស់ព្រេចចាអស់$100អស់$1,500អស់ច្រើនជាងចៃចាច្រើនជាងហ្នឹងហើយពីបងសុគន្ធក៏ថារុនសួស្តីអាចារ្យអេនិងធីមទាំងអស់អាចារ្យអេមិនបាច់ខ្លាចគេចោលនិយាយរឿងនយោបាយអ្វីសំខាន់យើងធ្វើដើម្បីខ្មែរបានសុខសប្បាយនិងអភិវឌ្ឍទោះបីបច្ចុប្បន្នមិនទាន់ល្អឥតខ្ចោះតែអាចទទួលយកបានសន្សំសន្សំក៏មិនបោកក្រៃមិនដោះដោយប្រាថ្នាអរគុណពូម៉ាអរគុណពូម៉ាណែយកបល័យយកទ្រឹស្ដីនឹងយកតប្រាណាគឺណែវាមិនមែនល្អអត់ខ្ចោះទេណាចាយដឹងតែពូម៉ាដឹងតែចាយហ្នឹងគឺមានអីជាច្រើនដែលអាក្រក់ណាដែលពេលធ្វើកម្មវិធីរឿងអះភៀសរឿងអីហ្នឹងគឺអាក្រក់ធ្វើឲ្យសង្គមខូចខាតច្រើនណាគាត់ណាចាយគាត់នៅតែអាងថាដើម្បីឲ្យវាមានស្នូលខាងក្នុងវាជាក្លឹមណាចាំបាច់ទៅយករឿងអត់នឹងមកនិយាយសុំទោសពូម៉ាផងចាអរគុណសម្រាប់សិនណែលោកគ្រូនេះសោខមមិនតចាំមកវែកមើលប្រិមិត្តកវីអូសិតតែខមមិនឯងចេះបងឈ្មោះថាកាន់ធុនរឿនចង់ឃើញអាចារ្យអេរំបត់ស្វាកវីលីអូមិនចេះរំអីមើលវាអត់ចេះបងមិនងារកម្មគេកម្មពីអីរបស់ចាតែខ្ញុំគិតថាបាត់ហ្នឹងបាត់លោកគ្រូលឺភ្លេងអាចចេះរំអើចាំវែកក្រោយចាក់ឲ្យមើលតិចណាមិនដឹងថាឲ្យមើលកុំនិយាយមិនចេញទៅរាអម៉ង់គីម៉ង់គីម៉ង់គីដល់សក់ខ្លាញ់ឯអូនរំបត់ណាស់ស្វីលោតចាអរគុណពីកម្មវិធីសំពេសម្រាប់មកផ្លិតសិនឯងចាំវែកក្រោយយើងមានអីពិសេសទីកញ្ញាមីគីចាគាត់គាត់នឹងបង្ហាញរឿងនៅសែនម៉ាប់របស់គាត់ចាពីកម្មវិធីសំពេសម្រាប់មកផ្លិតសិនឯងសម្រាប់អ្នកដែលគាត់ហិងធាត់ធាត់ម៉ាប់ម៉ាប់វិញអញ្ចឹងណាអ្នកដែលគាត់ធាត់គាត់អាចនឹងប្រឈមមួយជំងឺឆ្អន់អញ្ចឹងអាចសម្រក់រៀងមកដោយការហាត់ប្រែនហើយញ៉ាំផលិតផលសុខភាពវិសីនេះប្រេងដូងញ៉ាំញ៉ាំប្រេងដូងញ៉ាំទៅមួយ fiber របស់វិសីវាអាចជួយសម្រក់អាចិតខ្លាញ់ដែលលើសនៅក្នុងរាងកាយរបស់លោកអ្នកបានចាហើយ fiber វាជួយសម្រួលនៅការបន្ទោបង់ជួយលាងជាតិខ្លាញ់កាសនាជាតិពុលពីក្នុងរាងកាយរបស់លោកអ្នកបានយ៉ាងល្អបូកមួយការហាត់ប្រាណទៀតគឺស្រក់បែបធម្មជាតិតែម្ដងចាសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍មួយផលិតផលសុខភាព ABC fiber មួយប្រេងដូងញ៉ាំឬក៏ផលិតផលផ្សេងៗសម្បូរដូនតាអីនេះ10ដុំ50,000ហើយនឹងថៃ plateau ឬក៏បានអីផ្សេងៗប្រមាណតែតើមកលេខទូរស័ព្ទមកគីឡូបានសេវាកម្មនឹងជូន10ទេលេខទូរស័ព្ទ0612 23 24 និង 25 0612 23 24 និង 25ឬក៏តាក់ទងទៅលេខទូរស័ព្ទរបស់ call center 070 200 300 070 200 300ឬក៏លោកអ្នកអាចតាក់ទងហៅទិញបាននៅគ្រប់សាខា23ដុល្លារណាមួយដែលនៅក្បែរផ្ទះរបស់លោកអ្នកចាប់ពីកម្មវិធីយើងសំពេសម្រាប់មួយផ្លែតសិនកងហ្វូឡុងបរិការត្រីនៅកម្ពុជាម្សៅទឹកដោះគោ from bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិវរជាមួយនឹងបញ្ហារបស់ស្ត្រីបបាត់ក្លិនធ្លាក់សរនិងជំងឺគីមីនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់ការហាត់ប្រាណរបស់លោកអ្នក